អរគុណចំពោះការជឿទុកចិត្តហើយធ្វើការយូរទៅការងារកាន់តែច្រើនទៅច្រើនទៅចំណែកលទ្ធផលគ្មានទទួលបានអីសោះការវាអត់ទាន់បានក៏រៀបរងតាមដំណើរមកទៅពួកគេដូចជាសប្បាយចិត្តដល់ហើយចំណែកខ្ញុំត្រូវមកអង្គុយការទុករាល់ថ្ងៃតើខ្ញុំគួរតែសម្រាប់ពីការងារមួយរយៈឬយ៉ាងណាមកក្តីសម័យរបស់ខ្ញុំមិនទាន់បានសម្រេចផងណាអញទៀតកាពីអញតាណាគ្នាចិត្តតាណាទៅព្រោះថាការងារវារវល់ខ្លាំងពេកបើឯងពិបាកអញ្ចឹងអាចអាចធ្វើការជាមួយនឹងគ្នាបានហើយចឹងឯងឥឡូវធ្វើការឲ្យគេដែរគឺការងារប្រដិនសអចឹងឯងយកនាមកាតមួយទៅណាគ្រាន់តែបាយគ្នាមួយរយៈសោះហេតុអីបានជាគេជោគជ័យខ្លាំងម៉េចរៀបចំផែនការហិរញ្ញវត្ថុជាមួយក្រុមហ៊ុនប្រដិនសដើម្បីក្រុមគ្រួសាររបស់ឯងអូអើយអត់អីទេពួកម៉ាក់គ្នាគាត់ថាគ្រួសារគ្នាអត់ត្រូវការវាទេអូនប៉ុន្តែបងគាត់ថាយើងគួរតែទិញវាសម្រាប់គ្រួសាររបស់យើងទៅបើសិនជាបងបញ្ហាអីទៅក៏បងឯងកុំចេះអូនណាបងអឺអត់អីទេគ្នាមកថ្ងៃនេះគឺក្នុងនាមជាទីប្រឹក្សាដើម្បីណែនាំឯងពីអត្ថប្រយោជន៍របស់ប្រដិនសព្រោះថាអនាគតក្រុមគ្រួសារគឺមានសារៈសំខាន់អញ្ចឹងណាតែសំខាន់មិត្តភាពរបស់យើងនៅតែជាមិត្តភាពដែរហើយគ្នាក៏សូមអរគុណដែរហើយឥឡូវគ្នាក៏សូមលាទៅវិញដែរណាអរគុណច្រើនបាយបាយមើលម៉ោងមើលម៉ោងម៉ាណៃហើយការងារអីគេអត់មានថ្ងៃអត់មានយប់សោះលមុំឈប់ណាកុំថានឲ្យមិត្តភក្តិសំបីតែគ្រួសារខ្ញុំក៏មិនជឿផងរឿងមួយខ្ញុំត្រូវតែប្រជែងបែបនេះរហូត
ត់ទេបើខ្ញុំមិនជឿជាក់លើខ្លួនឯងផងតើមាននរណាម្នាក់មកជឿជាក់លើខ្ញុំទៅThank you.
ចិត្តនិងភាពជឿជាក់ធ្វើឲ្យយើងទទួលបានភាពជោគជ័យពិតប្រាកដមែន។